ខ្សែប្រយុទ្ធក្រុមបិសាចក្រហម Manchester United កីឡាករ Cristiano Ronaldo បានបញ្បង្ហាញអារម្មណ៍ថាក្លឹប Manchester United ក្បត់នឹងបានបង្រៀនពីចេតនាបញ្ខំឲ្យរុគេចចាក់ចែងពីទឹកដី Old Trafford នៅក្នុងបົດសម្ភាសន៍ជាមួយលោក Phil Morghen នៃទូរទស្សន៍ Talk TV ដែលបានចេញផ្សាយកាលពីថ្ងៃទី13នៃខែវិច្ឆិកានេះ Cristiano Ronaldo ត្រូវបានពិធីករសួរទៅត 𝐞 កតងទៅនឹងអនាគតរបស់លោកនៅឯទឹកដី Old Trafford ពិធីករបានចោទជាសំណួរថាតើក្លឹបបិសាចក្រហម Manchester United កំពុងព្យាយាមឲ្យលោកចាកចេញពី Old Trafford មែនទេភ្លាមនោះកីឡាករ Cristiano Ronaldo បានឆ្លើយតបទៅវិញយ៉ាងរហ័សថាជាការពិតខ្ញុំមានអារម្មណ៍ថាត្រូវបានគេក្បត់ មនុស្សមួយចំនួនមិនចង់ឲ្យខ្ញុំនៅទីនេះឡើយមិនមែនត្រឹមឆ្នាំនេះទេប៉ុន្តែឆ្នាំមុនក៏អីចឹងដែរខ្ញុំមិនមានការគោរពចំពោះលោកអេរិកតេនハកឡើយព្រោះគាត់មិនបង្ហាញការគោរពដល់ខ្ញុំមែនទៅទៅនេះជាលើកដំបូងហើយដែលកីឡាករគ្រីស្ទ ியான ូរ োনাল ដូបានផ្ដាល់នៅបទសម្ភាសន៍ជាសាធារណៈដល់ប្រព័ន្ធផ្សព្វផ្សាយអំពីទំនិញទំនងរបស់លោកជាមួយនឹងលោកអេរិកតេនハក ក៏ដូចជាអនាគតរបស់កីឡាករវូកនេះនេះអំឡុងនៃការដោះដូរកីឡាករនៅខែមករាឆ្នាំ2023ខាងមុខនេះពលគឺអាចបញ្ចប់ព្រឹត្តិការណ៍ World Cup ឆ្នាំ2022នៅកាតាទំនាក់ទំនោកីឡាករ Cristiano Ronaldo និងគ្រូបង្វឹក Erik Ten Hag ដល់ដល់ផ្លូវបំបែកហើយសម្ចុជាថាប្រព័ន្ធផ្សព្វផ្សាយរបស់ Angles ជឿជាក់ថាឋានៈដឹកនាំរបស់ក្លឹបបេសាយក្រហម Manchester United និងគ្រូបង្វឹក Erik Ten Hag បានត្រៀមខ្លួនជាស្រេចនៅក្នុងការអនុញ្ញាត អកីឡាករគ្រីស្ទីណូរូណាល់ដូចាក់ចេញពីទឹកដីអ៊ុលត្រាហ្វតដោយគ្មានការផ្ទេតម្លៃខ្លួននោះឡើយស្របពេលដែលកិច្ចសន្យារបស់កីឡាករគ្រីស្ទីណូរូណាល់ដូនឹងផុតកំណត់នៅខែមីថុនាឆ្នាំ2023ខាងមុខ